សម្រាប់បងបងដែលស្រឡាញ់ចាស់បែបលក្ខណៈធម្មជាតិកុំតន់អូសរំលងទៅណាបន្ទាប់ពីបងបងទាំងអស់គ្នាមើលចាស់បងបងស្រីហើយបើសិនជាខ្ញុំអត់ប្រាប់បងបងទាំងអស់គ្នាអាចនឹងគិតថាចាស់របស់គាត់គឺទៅតែធ្វើឲ្យថ្មីថ្មីប៉ុន្តែសម្រាប់ចាស់បងបងស្រីគឺគាត់បានលបករួចរាល់ហើយអស់អញ្ចឹងនៅពេលដែលលបកទៅគឺស្អាតខ្លាំងមែនទែនតែម្ដងនិយាយទៅគឺបើសិនជានៅខាងក្រៅទៀតទៅរឹតតែស្អាតជាងនៅខាងក្នុងនឹងទៀតខ្ញុំហ៊ាននិយាយចឹងហ្មងមកគឺបែបលក្ខណៈធម្មជាតិសម្រាប់ពណ៌វិញគឺពណ៌សូកូឡាធម្មជាតិស្អាតខ្លាំងមែនទែនតែម្ដងសម្រាប់បងបងដែលគាត់ចង់ធ្វើឲ្យគាត់មានប្រភេទស្បែករៀងស្ងួតឬក៏ប្រភេទរោមចាមរៀងតិចតិចដូចបងស្រីចឹងណានិយាយទៅដាក់ប្រភេទហ្នឹងមកបើសិនជាស្រឡាញ់ធម្មជាតិខ្ញុំហ៊ានធានាឲ្យតែម្ដងចេញមកគឺបែបលក្ខណៈធម្មជាតិខ្ញុំហ៊ាននិយាយថាពេលដែលយើងស្លឹកមើលទៅគឺដូចអត់អញ្ចើមធ្វើទេគឺដូចអញ្ចើមដែលយើងមានរោមក្រាស់កោយកតម្រង់រូបរាងឲ្យសិតអញ្ចើមឲ្យវាមើលទៅមានពណ៌សូកូឡាស្អាតអញ្ចឹងសម្រាប់ការធ្វើអញ្ចើមប្រភេទនេះមិនថាបងបងក្មេងៗឬក៏វ័យគាត់ច្រើនអាចធ្វើប្រភេទហ្នឹងបាននិយាយទៅឲ្យតែស្រឡាញ់ធម្មជាតិហើយសម្រាប់តាក់ទងជាមួយទឹកថ្នាំវិញគឺខ្ញុំហ៊ានធានាជូនបងបងទាំងអស់គ្នាតែម្ដងដោយសារទឹកថ្នាំនេះគឺខាងខ្ញុំប្រើប្រហែលជាចូលជិត10ឆ្នាំអញ្ចឹងអត់ដែលមានបញ្ហាបែកខៀវឬក៏បែកក្រហមថ្ងៃក្រោយគឺពណ៌ដំបូងបែបណាពេលដែលវាសាកពណ៌ទៅគឺនៅតែពណ៌បែបហ្នឹងតែដែលគាត់ថាវាស្លេកជាងមុនស្រាលជាងមុនហើយសម្រាប់បទពិសោធន៍ជាមួយនឹងការធ្វើអញ្ចើមនេះខ្ញុំមានបទពិសោធន៍រយៈពេល7ឆ្នាំជាងហើយអញ្ចឹងបងបងទាំងអស់គ្នាអាចទុកចិត្តបានណា។